តាក់ទងទៅនឹងបរិស្ថានល្អគឺជាសុខភាពនិងសុភ័ណ្ឌភាពរបស់យើងទាំងអស់គ្នាក្នុងវេទិកាបរិស្ថានជាតិថ្ងៃទី23ខែវិច្ឆិកានេះអាជ្ញាធរខេត្តកំពតបានរៀបចំវេទិកាសម្អាតបរិស្ថានក្រោមប្រធានបទតោះយើងរួមគ្នាសម្អាតផ្ទះរបស់យើងដែលពិធីនេះបានប្រារព្ធធ្វើឡើងនៅព្រឹកថ្ងៃទី23ខែវិច្ឆិកានេះនៅបរិវេណរង្វង់មូលទូរិនទីរួមខេត្តកំពតដែលមានការជួយចូលរួមពីសំណាក់ថ្នាក់ដឹកនាំខេត្តនិងលោកគ្រូអ្នកគ្រូសាសនុសិស្សកងកម្លាំងរួមប្រមាណ600នាក់ក្នុងយុទ្ធនាការសម្អាតអនាម័យនេះអាយដាមច័ន្ទជីស្ដាអភិបាលខេត្តកំពតបានគូសបញ្ជាក់អំពីការចូលរួមលើកកម្ពស់អនាម័យនិងបរិស្ថានដែលយើងទាំងអស់គ្នាគួរតែយកចិត្តទុកដាក់អាយដាមក៏បានពន្យល់ដល់បងប្អូនក្មួយក្មួយសាសានុសិស្សហើយបានជ្រាបពីសារៈសំខាន់នៃបរិស្ថាននិងបង្ហាញពីរបៀបចូលរួមនិងកែលម្អបរិស្ថានក្រុងកំពតឲ្យរឹតតែល្អប្រសើរថែមទៀតដើម្បីយើងទាំងអស់គ្នាក្រោយពីការបញ្ចប់ប្រសាសន៍របស់ថ្នាក់ដឹកនាំខេត្តកងកម្លាំងសិស្សមន្ត្រីរាជការរួមនឹងអភិបាលខេត្តផងបាននាំគ្នាចូលរួមរើសសម្រាមជោគស្មៅនៅតាមបណ្ដាផ្លូវសំខាន់ៗក្នុងក្រុងកំពតពិសេសតាមដងព្រែកដែលជាកន្លែងទាក់ទាញជាងគេបំផុតរបស់ក្រុងកំពតសូមបញ្ជាក់ថាតាមការប្រារព្ធវេទិកាបរិស្ថានក្រោមប្រធានបទខាងលើនេះក៏ជាសារមួយចូលរួមរំលឹកដាស់តឿនដល់ប្រជាពលរដ្ឋពិសេសក្មេងៗគួរតែយកគំរូសម្អាតអនាម័យបរិស្ថានតាមរូបភាពខាងលើនឹងត្រូវតែចូលរួមរក្សាបរិស្ថានយើងទាំងអស់គ្នាដោយកុំចោលសំរាមក្រៅធុងសំរាមដើម្បីឈានទៅរកឈ្មោះទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អចា៎បាទគឺជារឿងមួយបាទសូមមកអបអរសាទរបាទសម្រាប់ចាក់រងំទូទាំងខេត្តតែម្ដងជាពិសេសគឺថ្ងៃ23ខែវិច្ឆិកានេះគឺថាសង្កែទូទាំងខេត្តដែរបានរៀបចំវេទិកាបាទបាទរៀបសម្រាប់ដើម្បីសម្អាតទីក្រុងចា៎បាទហើយនៅខាងខេត្តសៃនូនោះក៏តាមឲ្យដឹងពីមកលោកឃីសវណ្ណបាទក៏អាដាមយុនមានបាទខេត្តសៃនូក៏បានរៀបចំវេទិកានេះធ្វើការបាទបោះសម្អាតក៏ជាដឹកនាំកងកម្លាំងនិងគ្រូអ្នកគ្រូរួមទាំងសិស្សាសិស្សបាទដល់បោះសម្អាតទីក្រុងដើម្បីដែនសាទហើយនឹងបានផ្ញើសារផ្ដាំផ្ញើដូចជាការណែនាំអបរំដល់បងប្អូនជាប្រវត្តឲ្យចេះសម្អាតទីក្រុងឲ្យស្អាតចារួមគ្នាសម្អាតទីក្រុងដើម្បីឲ្យទីក្រុងស្អាតនិងរំលីឋានសាសុខភាពល្អនិងសុខភាពល្អទៀតចា